ចាស់ទស្សនិកជនជាទីមេត្រីខណៈនេះសូមបារម្ភទស្សនិកជនទៅតាមបានទស្សនានៅព័ត៌មានទីផ្សារវិញម្ដងដែលជម្រាបជូនដោយកញ្ញាលីសាសួស្ដីកញ្ញាលីសាចាសួស្ដីកញ្ញាអេណាកញ្ញាលីសាថ្ងៃនេះមានព័ត៌មានទីផ្សារអ្វីខ្លះដើម្បីធ្វើការជម្រាបជូនដល់ទស្សនិកជនចាសសម្រាប់ព័ត៌មានទីផ្សារនៅរុស្ស៊ីនេះគឺតាក់ទិនជាមួយនឹងក្រុមហ៊ុន Campfone បានដែលជាក្រុមហ៊ុនផលិតនិងចែកចាយនៅទូរស័ព្ទដល់ល្បីកាលពីល្ងាចថ្ងៃទី19កក្កដាឆ្នាំ2018នេះក៏គឺបានសម្ពោធនៅផលិតផលរបស់ខ្លួនគឺ model Honey Vibe 1នៅផ្សារទំនើប Aeon 2ខណ្ឌសែនសុខប្រធានផ្នែកទីផ្សាររបស់ក្រុមហ៊ុន Campfone លោកខុនហេងបានមានប្រសាសន៍ដែលថាទូរស័ព្ទដៃស៊េរីថ្មី model Honey Vibe 1គឺត្រូវបានរចនាឡើងជាមួយនឹងរូបរាងស្ដើងទាន់សម័យបំពាក់ដោយកាមេរ៉ាផ្លួ 13+2 megapixel ដែលអាចចាប់យករូបភាពបានដិតច្បាស់ល្អនឹងកាមេរ៉ាមុខ 8 megapixel អមជាមួយនឹងបច្ចេកវិទ្យា AI Wide Angle កាមេរ៉ាដែលអាចថត selfie បានស្អាតនិងថតជាក្រុមបានច្រើនគ្នា Honey Vibe 1ក៏ភ្ជាប់មកជាមួយនឹងអេក្រង់ 5.5 inch លាតពេញកែមពេញផ្ទៃអង្គចងចាំ RAM 2 GB និង Memory 16 GB ព្រមទាំងកម្លាំងថាមពលថ្ម 3500 ampere ដែលអាចឲ្យលោកអ្នកប្រើប្រាស់ទូទៅបានពេញមួយថ្ងៃលើពីនេះត្រូវបានបំពាក់ដោយប្រព័ន្ធបច្ចេកវិទ្យា SIM 2 4G អាចដំណើរការអ៊ីនធឺណិត YouTube Facebook និងកម្មវិធីកម្សាន្តដោយរលូនកាន់តែពិសេស Honey Vibe 1គឺត្រូវបានបំពាក់ដោយបច្ចេកវិទ្យា Face ID ឬដោះសោដោយ scan មុខចំណាយពេលត្រឹមតែ1វិនាទីប៉ុណ្ណោះនៅពេលដោះសោចំពោះតម្លៃវិញ Honey Vibe 1គឺមានតម្លៃត្រឹមតែ $115ប៉ុណ្ណោះជាមួយនឹងការថែមកាដូយ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជា power bank កាសក្តោបត្រចៀកធំអាវយឺត SIM smart សរុបទឹកប្រាក់$50ទន្ទឹមជាមួយគ្នានេះដែរលោកខាងសេងហៈប្រធានផ្នែកលក់ក្រុមហ៊ុន Campfone ក៏បានធ្វើបទបង្ហាញផលិតផលថ្មីមួយទៀតជាប្រភេទទូរស័ព្ទចុចប៊ូតុង model L1 ឬហៅថាដង្គុនដែលមានសារៈប្រយោជន៍បំផុតសម្រាប់មនុស្សចាស់ព្រោះវាមានចុចមានប៊ូតុងលេខធំធំនិងបន្លឺសំឡេងជាលេខពេលចុចនិងមានពិលខ្លាំងជាពិសេស L1 មានប៊ូតុងសង្គ្រោះបន្ទាន់ SOS ផងដែររីឯតម្លៃវិញ L1 មានតម្លៃត្រឹមតែ $29តែប៉ុណ្ណោះជាមួយនឹងការថែមអាវភ្លៀងដ៏ស្រស់ស្អាតដライលោកលុនបូរីទីប្រឹក្សាជាន់ខ្ពស់ក្រុមហ៊ុន Campfone គឺបានឲ្យដឹងដែរថារហូតមកដល់ពេលនេះ Honey Vibe 1នឹងការកក់ទុកមុនចំនួន5គ្រឿងនៅក្នុងទីផ្សារប្រទេសកម្ពុជានិង200,000គ្រឿងទៀតពីបណ្ដាប្រទេសផ្សេងៗ